ដោយសារស្គាល់បង្កើតមន្តស្នេហ៍ដល់ខ្លួនឯងនៅថ្ងៃនោះពីចំណុចចាប់ផ្ដើមនៃភាពជោគជ័យ12 plus នេះឯងដែលបង្កើតមន្តស្នេហ៍ទៅជាតាំងពីថ្ងៃដំបូងរហូតមកដល់បច្ចុប្បន្ននេះរាជនីត្រៀមខ្លួនថតចាបងមន្តស្នេហ៍12 plus ក្រអូបមិនអាចទប់ចិត្តបាន